បងប្អូនយើងសួររឿងឆុងឆ្នាំឈ្មោះឡុងលីសេតនេះតើខ្ញុំឆ្នាំថោះហ្នឹងវាឆុងឆ្នាំអាកាហ្នឹងអត់បើនិយាយរឿងឆុងមានន័យថាវាអត់ត្រូវគ្នាអឺបើឧទាហរណ៍ថាយើងឆ្នាំហ្នឹងយើងមួម៉ៅច្រើនអាហ្នឹងឆ្នាំហ្នឹងឆ្នាំឆុងណាស់ឆ្នាំហ្នឹងយើងមិនសូវសុបាយចិត្តអាហ្នឹងឆុងឆ្នាំណាហើយបើយើងមើលជួបអ្នកណាហើយមួម៉ៅគិតពីអ្នកហ្នឹងស្អប់អ្នកហ្នឹងចងគំនុំអ្នកហ្នឹងយើងឆុងជាមួយអ្នកហ្នឹងណាអឺឲ្យតែចិត្តយើងមួម៉ៅក្តៅក្រហាយអាហ្នឹងយើងឆុងហើយអញ្ចឹងរឿងឆុងមិនឆុងអាត្មាគិតថាមិនសូវសំខាន់ប្រមាណតែសំខាន់ថាតើចិត្តយើងហ្នឹងទោះជាថាគូទាយទោះជាថាអ្នកនេះថាឆុងអានោះថាឆុងហើយប៉ុន្តែចិត្តយើងហ្នឹងវាសប្បាយអត់បើចិត្តយើងហ្នឹងវាតាំងប្រែងតស៊ូព្យាយាមធ្វើអំពើល្អបុណ្យកុសលជូនម៉ែជូនឪអត់បើថាឆ្នាំហ្នឹងដែលគ្រូទាយថាឆុងណាស់ហ្នឹងបើយើងប្រឹងធ្វើល្អយើងប្រឹងប្រែងរកស៊ីយើងប្រើធ្វើទៀនយើងរក្សាសិលយើងគោរពម៉ែឪឆ្នាំហ្នឹងឆុងប្រមាណក៏ខ្លាំងជាឆ្នាំល្អរបស់យើងដែរចេះអាត្មាចង់ឲ្យយើងមានសមត្ថភាពមួយឲ្យតម្លៃឆ្នាំឲ្យតម្លៃជីវិតយើងកុំយកអ្នកដតីមកឲ្យតម្លៃយើងខ្លួនឯងជាអ្នកកំណត់តម្លៃជីវិតឲ្យខ្លួនយើងថាឆុងឬមិនឆុងយើងគឺថាជាអ្នកម្ចាស់ការលើជីវិតជាអ្នកម្ចាស់ការលើចិត្តរបស់យើងវាធម្មតាទេជីវិតវាមានឆ្នាំខ្លះមានបានទទួលផលល្អពេលខ្លះក៏ទទួលផលមិនល្អជួបរឿងមិនល្អជួបរឿងល្អខ្លះជីវិតវាអញ្ចឹងឯងប៉ុន្តែយើងចាត់ទុកថារឿងមិនល្អវាជាផលនៃបាបកម្មយើងជួបរឿងល្អជារឿងផលនៃបុណ្យដែលយើងសំដូចជារៀងរាល់ថ្ងៃយើងពេលខ្លះធ្វើបុណ្យពេលខ្លះធ្វើបាបអញ្ចឹងមិនមែនមួយថ្ងៃ24ម៉ោងយើងធ្វើបុណ្យរហូតណាវាមានពេលខ្លះមួយម៉ៅក្តៅក្រហាយស្អប់ច្នែនអញ្ចឹងវាមានពេលខ្លះជួយសង្គ្រោះចែករំលែកដល់អ្នកដទៃអញ្ចឹងវាមានបុណ្យខ្លះបាបខ្លះយ៉ាងណាជីវិតហ្នឹងពេលខ្លះវាបុណ្យឲ្យផលពេលខ្លះវាបាបឲ្យផលជារឿងធម្មតាហើយបើបុណ្យឲ្យផលយើងទទួលទៅបើបាបឲ្យផលទេអានឹងធ្វើម៉េចជីវិតនឹងវាអញ្ចឹងប្រឹងទៅទៀតតាសាងល្អកែខ្លួនឡើងវិញតាអានឹងផលបាបយើងធ្វើម៉េចអញ្ចឹងអើទោះជារឿងមិនល្អកើតឡើងក៏យើងហ៊ានទទួលស្គាល់ហើយប្រឹងបន្តដំណើរនឹងទៅទៀតដែរអញ្ចឹងឆ្នាំឆុងមិនឆុងល្អឬមិនល្អវាស្ថិតនៅលើយើងកុំឲ្យអ្នកដទៃជាអ្នកកំណត់ជីវិតជាអ្នកកំណត់តម្លៃថាឆ្នាំនឹងល្អឬក៏មិនល្អសម្រាប់យើងចិត្តយើងគំនិតរបស់យើងបញ្ញាស្មារតីរបស់យើងជាអ្នកកំណត់តម្លៃឲ្យជីវិតយើងអនុមោទនាហើយខ្ញុំក៏បានសាកពីនឹងលើកយកប្រធានបទមួយនិយាយពីរឿងអ្នកមានដែលចាត់ទុកថាជាអ្នកមានហ្នឹងតើមានសម្បត្តិ2សម្បត្តិខាងក្រៅនិងសម្បត្តិខាងក្នុងសម្បត្តិខាងក្រៅមានដូចជារូបសម្បត្តិស្អាតសមរម្យមានសុខភាពល្អអញ្ចឹងទៅទី2ទ្រព្យសម្បត្តិមានលុយកាក់ច្រើនផឹងប្រែងរកស៊ីមកមានផ្ទះមានឡានមានវិឡាអញ្ចឹងទៅទី3ញាតិសម្បត្តិមានបងប្អូនញាតិមិត្តគេស្រឡាញ់គេជួយចិត្តច្រើនមានធុរៈអីការងារអីហ្នឹងគឺថាមានបងប្អូនមកជួយទី4យសស័ក្តិសម្បត្តិមានកិត្តិយសគេឈ្មោះមានឋានៈបុណ្យស័ក្តិពងគួរមនុស្សជួយចិត្តណាស់ហើយទី5ពតសម្បត្តិគឺមានកូនបន្តពូជពងវងតកូលទៅទៀតនឹងជាទ្រព្យខាងក្រៅឯងហើយក៏មិនទាន់ប្រកបចាត់ទុកថាជាអ្នកមានដែរប៉ុន្តែវាជាផ្នែកមួយដែរបើខ្វះទ្រព្យទាំង5ហ្នឹងក៏ពិបាករស់ហើយចំណែកទ្រព្យសម្បត្តិខាងក្នុងដែលជាគ្រឿងផ្សំមួយធ្វើឲ្យជីវិតហ្នឹងរស់នៅបានសុខបើមានទ្រព្យទៅខាងក្រៅខ្វះទ្រព្យខាងក្នុងហ្នឹងជីវិតហ្នឹងមិនសូវបានសុខទេបើទោះជាមានលុយច្រើនក៏ដោយតែទី1គឺថាមានសទ្ធាសម្បត្តិចេះដឹងជឿជាក់ក្នុងអំពើល្អដឹងថាផឹងប្រែងទៅបានសម្រេចជោគជ័យដឹងថាធ្វើល្អទៅនាំឲ្យមានការរីកចម្រើនហើយមានសេចក្តីសុខជឿអញ្ចឹងតែកាលណាមានសទ្ធាសម្បត្តិជឿជាក់ទៅលើអំពើល្អអញ្ចឹងធ្វើឲ្យបុគ្គលហ្នឹងអត់ហ៊ានធ្វើអាក្រក់ឯង
ហើយដល់កាលណាអត់ហ៊ានធ្វើអាក្រក់ជីវិតនឹងវាបានសុខមួយទី2សីលៈសម្បត្តិមានការរស់នៅនឹងគឺថាមានសិលធម៌រស់នៅល្អរស់រាយរាក់ទាក់ចេះគួសមចេះនិយាយស្ដីនឹងក៏ដឹងថ្នាក់ថ្នល់ហើយមិនទៅលួចមិនទៅឆក់មិនទៅប្លន់គេទេមានសិលធម៌រស់នៅល្អទី3ចាកៈសម្បត្តិគឺចេះជួយបរិច្ចាគមានទ្រព្យសម្បត្តិហើយចេះជួយសង្គ្រោះដល់អ្នកដទៃដែលក្រីក្រទ្រព្យសម្បត្តិដែលត្រូវការជំនួយហ្នឹងអញ្ចឹងមិនជាមនុស្សអត់ចិត្តទេចេះជួយសង្គ្រោះអ្នកដទៃទី4មានវិជ្ជាសម្បត្តិមានចំណេះដឹងខ្ពង់ខ្ពស់មានបញ្ញាស្មារតីរឹងមាំហើយអាចនឹងចិញ្ចឹមជីវិតបានស្រួលទី5នោះគឺមានបញ្ញាសម្បត្តិនឹងសំខាន់មែនទែនគឺថាមិនមែនត្រឹមតែមានចំណេះវិជ្ជាសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតប៉ុណ្ណឹងទេប៉ុន្តែមានបញ្ញាស្មារតីមួយដែលស្វែងយល់អំពីការពិតនៃជីវិតនេះដែលតែងតែផ្លាស់ប្ដូរប្រែប្រួលដែលតែងតែជួបប្រត់ដែលតែងតែមានសុខមានទុក្ខមានសរសើរមាននន្ទាអញ្ចឹងបញ្ញាហ្នឹងទទួលស្គាល់ថាជីវិតហ្នឹងវាមានការប្រែប្រួលផ្លាស់ប្ដូរទៅជាធម្មតាត្បិតថាពេលខ្លះបានរស់ស៊ីចំណេញប៉ុន្តែវាមិនមែនចំណេញរហូតត្បិតទៅពេលខ្លះបានជួបប៉ុន្តែវាមិនមែនបានជួបរហូតវាត្រូវប្រត់ប្រាស់ទៅអញ្ចឹងបញ្ញាហ្នឹងធ្វើឲ្យជីវិតហ្នឹងរឹងមាំអាចធ្វើឲ្យយើងនឹងមានសមត្ថភាពទប់ទល់នឹងហេតុការណ៍ទាំងឡាយដែលកើតឡើងក្នុងជីវិតនោះទោះជារស់ស៊ីខាតរស់ស៊ីចំណេញទោះជាជួបទោះជាព្រាត់ទោះជាគេសរសើរទោះជាគេនិន្ទាអញ្ចឹងជាសរុបមកវិញគឺថាអ្នកមានពិតប្រកបនឹងមិនមែនមានតែផ្ទះវិឡាដីរាប់លោរាប់ហិកតាលុយក្នុងកងធនាគារច្រើនទេអ្នកដែលមានពិតនឹងគឺមានទាំងទ្រព្យសម្បត្តិខាងក្រៅហើយនឹងមានទ្រព្យសម្បត្តិខាងក្នុងដែលបង្ហាញអំពីគុណតម្លៃដែលនាំឲ្យជីវិតនឹងបានសេចក្តីសុខអាហឹកហាក់ខាងក្រៅនោះជារឿងមួយលម្អខាងក្រៅប៉ុន្តែបើខាងក្នុងយើងមិនរឹងមាំក៏មិនល្អដែរឧទាហរណ៍ទៅដូចជាផ្ទះអញ្ចឹងយើងលាបខាងក្រៅយើងដាំសួនទៅពីខាងក្រៅដល់ពេលចូលទៅក្នុងផ្ទះលេងកដៀស៊ីពុកផ្ទះអស់អញ្ចឹងក៏គ្មានន័យអីដែរយ៉ាងណាជីវិតដែលមានតម្លៃបានវាតលមានសធាការជឿជាក់ក្នុងអំពើល្អហើយប្រឹងប្រែងសាងអំពើល្អមានការរស់នៅសិលសីលសម្បត្តិមានសិលធម៌រស់នៅល្អចាកៈសម្បត្តិចេះជួយសង្គ្រោះអ្នកដទៃមានវិជ្ជាសម្បត្តិមានចំណេះដឹងជំនាញហើយមានបញ្ញាសម្បត្តិគឺបញ្ញាដែលស្វែងយល់ការពិតនៃជីវិតហ្នឹងទើបជីវិតហ្នឹងមានសេចក្តីសុខហើយឈ្មោះថាជាអ្នកមានពិតប្រកបអរគុណច្រើនភាគច្រើនណាដែលចេះអន់ចិត្តចេះខូចចិត្តអន់ចិត្តមានន័យថាចិត្តហ្នឹងវាអន់បើតើចិត្តអន់វាលក់មិនសូវបានថ្លៃទេខូចចិត្តមានន័យថាចិត្តហ្នឹងវាខូចព្រោះការលែងកើតដែរតើកុំឲ្យអន់យូរពេកបើខូចហ្នឹងឆាប់ជួសជុលឡើងវិញបើមិនចឹងទេចិត្តរបស់យើងហ្នឹងវាคลายទៅជារបស់អត់បានការហើយមិនមែនត្រឹមតែរបស់អត់បានការទេវាអាចធ្វើឲ្យកើតទុកដល់ម្ចាស់ខ្លួនចិត្តណាយើងទាំងអស់គ្នាមិនភ្លេចបានមិនភ្លេចទៅរឿងដែលកន្លងផុតទៅហ្នឹងឧទាហរណ៍ថាគេថាគេស្ដីឲ្យបន្តិចបន្តួចអញ្ចឹងតើហើយបើមនុស្សល្ងងវិញយកអាពាក្យសម្ដីរបស់គេហ្នឹងមកដុតចិត្តខ្លួនឯងមួយខែពីរខែមួយអាទិត្យពីរអាទិត្យមិនបាត់ទេតាមពិតទៅពាក្យសម្ដីហ្នឹងវាហោះហើរចូលក្នុងអាកាសបាត់ហើយប៉ុន្តែមនុស្សល្ងងហ្នឹងបង្កើតទុកបន្ថែមកូនចៅទុកនឹងបន្តនឹកឃើញពេលណាក្តៅពេលនឹងនឹកឃើញពេលណាក្តៅពេលនឹងរឿងណាមិនពេញចិត្តកើតឡើងមានស្មារតីពិចារណាភ្លាមថាធម្មតារឿងក្នុងលោកនេះវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តវាមានពេលខ្លះគេធ្វើត្រូវចិត្តយើងវាមានពេលខ្លះគេធ្វើមិនត្រូវចិត្តយើងមិនមែនមិនឲ្យថាទេបើថាកូនធ្វើខុសឬក៏ថាបុគ្គលិកធ្វើមិនត្រូវប្រាប់ថាប៉ុន្តែកុំឲ្យនិយាយទាំងកំហឹងមួម៉ៅធ្វើការមើងម៉ាត់ចាស់ថានេះខុសអានេះត្រូវធ្វើអញ្ចឹង
វិញណាកុំឲ្យយកភ្លើងទៅបាចដាក់គេហើយមុននឹងក្តៅគេនឹងខ្លួនយើងនឹងជាអ្នកក្តៅសិនណាអញ្ចឹងអ្នកដែលខឹងយូរនឹងស្មើនឹងដុតខ្លួនឯងយូរដែរអញ្ចឹងអ្នកខឹងនឹងគឺជាមនុស្សល្ងង់ព្រោះដុតខ្លួនឯងឲ្យក្តៅមុននឹងដុតអ្នកដតីទៀតក្នុងជីវិតនឹងវាតលឲ្យមានខន្តីចេះទទួលព្រមខ្លះទៅរឿងណាដែលវាមិនបានដូចចិត្តហ្នឹងហើយផឹងកាយទៀតតាវាមិនមែនចេះតែបានដូចចិត្តគ្រប់រឿងទេណាអ្នកធំអ្នកតូចណាក៏មិនបានឬសម្រេចអីដូចប្រាថ្នាគ្រប់បែបយ៉ាងណាអញ្ចឹងតលមានការអត់ធន់មានមេត្តាផ្សព្វផ្សាយសេចក្តីសុខសេចក្តីស្រឡាញ់ហ្នឹងដល់មនុស្សគ្រប់គ្នាគ្មានពីណាគេចង់ធ្វើខុសទេបានវាមានភ្លាត់អញ្ចឹងទៅឬក៏ដោយសារអកុសលគ្នាវាល្ងងខ្លៅអញ្ចឹងទៅអញ្ចឹងយើងជួយកែគ្នាដោយទឹកចិត្តល្អទៅវិញតាហើយមានបញ្ញាបញ្ញាទទួលស្គាល់ការពិតនៃជីវិតហ្នឹងថាវាមានល្អក្រក់ល្អខ្លះអាក្រក់ខ្លះអញ្ចឹងទៅយើងស្វែងយល់ការពិតសច្ចធម៌នៃជីវិតអញ្ចឹងហើយយើងអត់សូវពេចអត់សូវកាត់ទុកទេយើងអត់ប្រឆាំងទេមិនឃើញថាជាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងអញ្ចឹងយើងមិនសូវកើតទុកខ្លាំងទេអញ្ចឹងកុំអន់ចិត្តយូរពេកកុំខូចចិត្តយូរពេកតែខូចចិត្តយូរពេកគេបោះចោលហើយមនុស្សហ្នឹងឬបើថាឡានខូចគេឈប់ប្រើបើថាបន្លែវាអន់គេបោះចោលក្នុងធុងសំរាមហើយអាហ្នឹងមិនសូវជាបានប្រយោជន៍ទេអញ្ចឹងបើអន់ចិត្តក៏អន់ដែរប៉ុន្តែកុំអន់យូរពេកអរគុណច្រើន